Neay Pekmey thlak khluon chư daik pet chran thngai krau kat chu mue da kua oy pruot baram mue ni thmai thmai ni min ka phnya phal muoy ne leu bandai sangkom Facebook bantoa pi Neay Pekmey da chi dara complain da labai chmua pracham srok khmae ban bangha rup thot daik pet chi chran sanlak neu knong sthanapheap sleik slang mue teu pat chi kua oy anat khlang na mon tram tae bangha rup thot daik pet nu te Neay Pekmey ក៏បានភ្ជាប់មកជាមួយនឹងសារបែបនេះផងដែរថាសូមបងប្អូនប្រយ័ត្នជាមួយនឹងជំងឺគ្រុនឈាមទាំងអស់គ្នាវាឆ្លងតាមរយៈមូសខ្លាខាំខ្ញុំឈឺ4ថ្ងៃហើយប្រហែល7ថ្ងៃទៅបានធូរអាការៈរងរញាក់ខ្លាំងអស់កម្លាំងឈឺស្រគៀពេញខ្លួនឈឺក្បាលក្តៅមុខក្តៅមាត់អរគុណលោកតាបានមកសួរសុខទុក្ខ បន្ទាប់ពីបានឃើញញ៉ៃពាក់មីបង្ហោះសារបែបនេះចាត់ធ្វើឲ្យแฟนៗរបស់លោកជាច្រើនបានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងបានជូនពរឲ្យលោកឆាប់ជាសះស្បើយពីជំងឺមួយនេះផងដែរ